សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីសឹងតែមិនជឿទេបិចសុភាទំលេការពិតខ្លះៗកាលចូលសិល្បៈដំបងត្រូវគេធ្វើបាបខ្លាំងណាស់កាលពីពេលថ្មីៗនេះតារាស្រីរូបនេះក៏បានទំលេរឿងរ៉ាវខ្លះៗកាលចូលសិល្បៈដំបងខណៈពេលបច្ចុប្បន្នកំពុងតែរស់នៅក្នុងស្ថានភាពមួយដែលល្អជាងមុន មានអាហារល្អៗហូបនិងប្រើប្រាស់របស់ថ្លៃៗដោយនាងបានធ្វើការរៀបរាប់ទាំងទឹកភ្នែកនិងធ្វើឲ្យแฟนជាច្រើនពិតជាអាណិតនាងដែលបានជួបរឿងបែបនេះយោងតាមវីដេអូរបស់នាងជាងពីនាទីនេះបានប្រាប់ឲ្យដឹងថាពេលដែលចូលសិល្បៈដំបូងនាងជិះម៉ូតូឌុបទៅជ្រៀងប៉ុន្តែទៅជាងមួយអាទិត្យគឺមិនបានជ្រៀងនោះទេនៅអង្គុយចាំគេនៅក្រោយឆាក ដោយមួយថ្ងៃបានតែ5ដុល្លារជិះម៉ូតូដុបអស់1ដុល្លារបាត់ទៅហើយគាត់រៀបរាប់ទាំងទឹកភ្នែកចាដើម្បីកាន់តែជ្រាបច្បាស់សូមបងប្អូនទស្សនាវីដេអូការរៀបរាប់របស់គាត់ដូចតទៅប៉ុន្តែពេលដែលចាប់បានអង្គុយញ៉ាំក៏នឹកឃើញដល់ប្រវត្តិខ្លួនឯងកាលដែលចូលជើងដំបូងឃើញទេ គេធ្វើបោកយើងមិនខ្លះគេឲ្យយើងចាំក្រោយឆាមិនខ្លះមកទឹកខ្ញុំថាយើងអត់បានជឿម្ដងផងបើទោះយើងតែយើងលុយគេមួយថ្ងៃប្រហែលនឹងក៏ដោយក៏ពេលនៅក្នុងស្រីហ្វាន់ខ្ញុំសនុំពលគាត់ជួយកាប់ចោលប៉ុន្តែខ្ញុំនឹងធ្វើខ្ជួនឯងថាតើតាំងពីឆ្នាំ2003លឺហូតមកដល់ក្នុងឆ្នាំ2000 ពីពួនមកតំបួនពីវារឿងអីខ្លះខាងឡើងចំពោះខ្ញុំអ្នកតាមវាដឹងស្រាប់ហើយពីណាក៏ចង់ជៀងនេះទៅគេព្រោះយើងស្រឡាញ់សិល្បៈយើងចង់ជៀងចង់ថាក្នុងមួយអាទិត្យយើងអង្គុយតែក្រោយបែនភ្លេងយើងអត់បានជៀងសោះតែយើងមានអារម្មណ៍បែបណាវាយហេតុអីទៅបាបខ្ញុំខ្ញុំជិះម៉ូតូដុកថ្ងៃអស់មរិយ ខ្ញុំដឹងសោះបួនរៀលហេតុអីគាត់តែឲ្យខ្ញុំកើតែជុះមិនអាចឡើងជើងលើឆាកមួយនឹងបានទាំងដែលតកាយគេមិនដែលខ្វល់ផងប៉ុន្តែយ៉ាងតោះគ្នាប្រាប់ខ្ញុំនៅក្នុងខមមិនខាងក្រុមមកចង់បានខ្ជួនអីនឹងអត់ចង់បានសំលួយខ្លះខ្ញុំនឹងចាប់ដើមប្រាប់អ្នកទាំងអស់គ្នាពីអ្វីខ្លះដែលខ្ញុំបានជួបប្រទេសតែពិតជាមកខ្ញុំញ៉ាំបាយទេ ແລະអង្គុយញ៉ាំបាយជាមួយនឹងត្រីមានទឹកដោះគោញ៉ាំមានរបស់ឆ្ងាញ់ញ៉ាំវាទៅជានឹកឃើញរឿងដែលកើតឡើងមកដែលវាចូលក្នុងជីវិតរបស់យើងពីមុនមកវាមិនអាចអញ្ចឹងខ្ញុំនឹងធ្វើខ្ជួនអីបើអ្នកទាំងអស់គ្នាគ្រប់គ្រងយើងធ្វើខ្ជួនអីហ្នឹងអូខេខំប្រាប់ខ្ញុំខ្ញុំនឹងធ្វើហើយខ្ញុំនឹងមិនខ្លាចនិយាយការពិត